ដឹងរឿងហើយ Haaland សុខចិត្តបដិសេធ Manchester United ដោយសារតែបានឃើញនៅវីដេអូពិសេសមួយនេះកីឡាករ Erling Haaland ត្រូវបានបញ្ចុះបញ្ចូលឲ្យបដិសេធនៅក្រុមបិសាចក្រហម Manchester United និងចូលរួមជាមួយនឹង Borussia Dortmund បន្ទាប់ពីត្រូវបានបង្ហាញនៅវីដេអូពិសេសមួយដោយក្រុមជាអាល្លឺម៉ង់គួររំលឹកផងដែរថា Haaland ត្រូវបានគេជឿជាក់ថានឹងចូលរួមជាមួយនឹងមិត្តរួមជាតិ North West និងជាអតីតគ្រូបង្វឹករបស់គេគឺលោក Mules លោក Ole Gunnar Solskjaerនៅក្នុងការផ្លាស់មកទឹកដី Old Trafford បន្ទាប់ពីទម្រង់លេងដ៏លេចធ្លោរបស់គេនៅក្រុម Red Bull Salzburg មិនតែប៉ុណ្ណោះខ្សែប្រយុទ្ធរូបនេះក៏បានទៅលេងនៅកន្លែងវឹកហាត់របស់ក្រុម Manchester United ផងដែរមុនពេលដែលសម្រេចចិត្តផ្ទេរទៅកាន់ក្របខ័ណ្ឌ Bundesliga ជំនួសវិញនិងជាកន្លែងដែលគេអាចរកបាន8គ្រាប់នៅក្នុងការបង្ហាញខ្លួនត្រឹមតែ4ប្រកួតដំបូងតែប៉ុណ្ណោះហើយយ៉ាងណាមិញនាយកផ្នែកកីឡារបស់ Borussia Dortmund ឥឡូវនេះបានបង្ហើបពីរបៀបដែលក្រុមរបស់លោកអាចចុះហត្ថលេខាទៅលើកីឡាករ Haaland មកក្លឹបបានដោយសារតែបានបង្ហាញនៅវីដេអូពិសេសមួយរបស់ក្រុមអ្នកគាំទ្រដ៏អស្ចារ្យរបស់ពួកគេដែលមានឈ្មោះថា Yellow Wall ដើម្បីបញ្ចុះបញ្ចូលកីឡាកររូបនេះដោយជោគជ័យមកកាន់ក្លឹបក្រុមលេខ7នៅឯសេរី A ប៊ីសនឹងទិញបាន Cristiano Ronaldo ហើយប៉ុន្តែនៅម៉ោងសៅរ៍រឿងលុយ2 លានអឺរ៉ូលោកតូស៊ីអតីតប្រធានជាន់ខ្ពស់នៅក្លឹបប៉ាម៉ាបានទម្លាយថា Cristiano Ronaldo គឺប៊ីសតែនឹងត្រូវផ្លាស់មកទឹកដីអ៊ីតាលីពីខ្ទង់ជាង10ឆ្នាំមុននៅពេលដែលរូបលោកកំពុងតែបម្រើអាជីពនៅក្លឹបពូទុយហ្គាល់ការគ្រានោះដោយសារតែលុយ2 លានអឺរ៉ូនៃសំណើដែលក្លឹប Sporting បានទាមទារទើបធ្វើឲ្យ Ronaldo ត្រូវរបូតបានទៅក្លឹប Manchester United វិញលោក Tosi បានថ្លែងប្រាប់ទៅសារព័ត៌មាន Toto Mercato ថាពេលនោះគឺក្រុមរបស់យើងគឺហាក់កាន់តែចំណាស់ទៅហើយនឹងមានគំនិតចង់អភិវឌ្ឍសារជាថ្មីឡើងវិញនឹងចង់យកកីឡាករវ័យក្មេងល្អបំផុតមកចូលរួមដែលយើងបានព្យាយាមតាមទិញកីឡាករ Cristiano Ronaldo និងកីឡាករ Vidic ផងដែរលោកបានសង្កត់ធ្ងន់ថាសម្រាប់កីឡាករពូទុយហ្គាល់គឺខុសតម្លៃគ្នាតែ2 លានអឺរ៉ូតែប៉ុណ្ណោះដែលក្លឹប Sporting បានស្មើ12 លានអឺរ៉ូហើយយើងហ៊ានផ្ដល់ជូនត្រឹមតែ10 លានពោលប្រសិនណាបើយើងហ៊ានឡើងតម្លៃតែបន្តិចទៀតត្រឹម11 លានអឺរ៉ូអីក៏ប្រហែលជាកិច្ចប្រឹងប្រែងនោះអាចសម្រេចបានទៅដែរក្លឹបដែលចង់បាន Liana Messina អាចដកចិត្តវិញក្រោយដឹងតម្លៃពលកម្មកប់មេឃដែលត្រូវបានចំណាយសម្រាប់ខ្សែប្រយុទ្ធរូបនេះកីឡាករ Liana Messina គឺអាចនឹងដើរចេញពីក្រុម Barcelona ដោយគ្មានតម្លៃខ្លួននៅចុងបញ្ចប់នារដូវក្តៅខាងមុខនេះប៉ុន្តែវានឹងធ្វើឲ្យក្រុមដែលចាប់អារម្មណ៍ចង់បានខ្សែប្រយោជន៍ត្រូវចំណាយចិត្ត£1 លាននៅក្នុងមួយសប្តាហ៍ដើម្បីតម្រូវប្រាក់ពលកម្មបច្ចុប្បន្នរបស់កីឡាកររូបនេះជាក់ស្ដែងកីឡាករវ័យ32ឆ្នាំរូបនេះគឺមានលក្ខខណ្ឌពិសេសនៅក្នុងកិច្ចសន្យាបច្ចុប្បន្នដែលអាចអនុញ្ញាតឲ្យគេចាក់ចេញពីទឹកដីខាងនោះនាថ្ងៃទី30ខែមិថុនាសម្រាប់ចុងបញ្ចប់នារដូវកាលនីមួយៗហើយយ៉ាងណាមិញយោងទៅតាមការពិភាក្សាពីសារព័ត៌មាន Football Leaks ក៏បានឲ្យដឹងថា Liana Messina គឺជាកីឡាករដែលមានកញ្ចប់ប្រាក់ឈ្នួលខ្ពស់ជាងកីឡាករដទៃទៀតនៅលើពិភពលោកផែនដីនេះមិនតែប៉ុណ្ណោះ Liana Messina ទទួលបានទឹកប្រាក់ប្រមាណជា£988,000 នៅក្នុងមួយសប្តាហ៍សម្រាប់ការលេងរបស់គេឬក៏£9.10 លាននៅក្នុងមួយឆ្នាំហើយថែមទាំងមានទឹកប្រាក់រង្វាន់£13 លានបន្ថែមទៀតដោយសរុបគឺចំនួនប្រមាណជា£120 លាននៅក្នុងរយៈពេលមួយរដូវកាល Zidane បានបង្ហាញការយល់ឃើញក្រោយពេលដែលធ្លាក់ចេញពីកូប៉ាដេរេនៅក្រោមថ្មីជើង ទោះបីជាមិនមានវត្តមានរបស់ខ្សែបម្រើឆ្នាំ Karim Benzema ដែលអាចរំពឹងថា ដែលខ្ញុំគិតថាធ្វើបានល្អ តារាឆ្នាំរៀលម៉ាឌ្រីដម្នាក់បានបញ្ជាក់ប្រាប់ពីអនាគតរបស់ខ្លួនក្រោយក្រុម PSG បានបង្ហាញការចាប់អារម្មណ៍ខ្លាំងបន្ទាប់ពីការធ្លាក់ចេញដល់គួរឲ្យភ្ញាក់ផ្អើលរបស់ក្លឹប PSG ថែមទៀតផង ជាស្ដែងក្រោយភ្លុំកញ្ចែបញ្ចប់ការប្រកួតភ្លាមកីឡាករជឿនទៀត ហើយយ៉ាងណាមិញនៅពេលដែលគេស៊ូនាំអំពីលទ្ធភាពនៅក្នុងការផ្ទេរទៅលេងឲ្យ PSG ខ្សែប្រយុទ្ធសញ្ជាតិ Chelsea រូបនេះបាននិយាយថាវាគ្មានអ្វីកើតឡើងទេខ្ញុំចង់បន្តស្នាក់នៅ Real Madrid បន្តទៀត គោលដៅយូរអង្វែងរបស់ Manchester United ម្នាក់ បានបង្ហាញចំណាប់អារម្មណ៍នៅក្នុងការផ្លាស់ទៅលេងឲ្យ Chelsea ច្រើនជាងយោងទៅតាមរបាយការណ៍មួយបានឲ្យដឹងថាកីឡាករ Andre Onana ចង់ចាក់ចេញពីក្លឹបអាសាក់នៅក្នុងរដូវក្តៅខាងមុខនេះហើយក្រុម Chelsea គឺជាជម្រើសទី 1 ដែលអ្នកចាំទីសញ្ជាតិកាមេរូនរូបនេះចង់ទៅគួរបញ្ជាក់ផងដែរថាយើងតាមសេចក្តីរាយការណ៍ជាច្រើនកន្លងមក ក៏បានដឹងថាក្រុមបិសាចក្រហម Manchester United បានធ្វើការផ្ដល់ជូនទៅដល់កីឡាករ Onana នៅអំឡុងរដូវក្តៅមុនចំពេលដែលមានក្តីបារម្ភអំពីអនាគតដ៏វែងឆ្ងាយរបស់កីឡាករ David De Gea នៅឯទឹកដី Old Trafford តែទោះបីជាយ៉ាងណាតាមរបាយការណ៍របស់ សារ ព័ត៌មាន Daily Mail បានអះអាងថា Onana បានសម្រេចចិត្តថារូបគេចង់ចាក់ចេញពីក្រុមអាសា ហើយចង់ផ្លាស់ទៅលេងនៅក្របខ័ណ្ឌ Premier League ខណៈដែលគេពេញចិត្តនៅក្នុងការលេងនៅឯក្លឹប Chelsea ជាងមិនតែប៉ុណ្ណោះ Tottenham Hotspur ក៏បានដាក់រ៉ាដាទៅលើអ្នកចាំទីរូបនេះផងដែរប៉ុន្តែក្លឹប Chelsea ត្រូវបានគេយល់ថាជាជម្រើសដំបូងបំផុតនៅក្នុងការសម្រេចចិត្តរបស់កីឡាករ Onana បាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានกีฬាថ្មីៗជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ